Skin Limbo World របស់ Baron Malady ហើយនិងតុងហួងនេះរបស់តុងហួងដឹងនាំគ្នាបានគ្រប់គ្នាហើយហើយអ្នកខ្លះវិញអាចបាន skin ទាំង3ហ្នឹងហើយស៊ីសងលើអ្នកមាន token ច្រើនអញ្ចឹងណាបើខ្ញុំមាន token តិចចឹងអត់បានតំបានតែមួយហើយត្រហ្នឹងតំបាន11ត្រទៀតប៉ះ9ត្រទៀតទៅអាចដូរយក skin ថាចង់បានយក skin របស់ Malady ឬក៏យក skin របស់ Baron មើលរូបរាង design skin Limbo របស់តុងហួងហ្នឹងហើយនិង skill effect វិញឡើងស្រស់ស្អាតហ្មងចាប់ពីថ្ងៃ6ខែ11ដល់ថ្ងៃ27ខែ11ទៅមាន event ថ្មីមួយទៀតឈ្មោះ Limbo Card Event អាហ្នឹង flip flap card គេហ្នឹងដើម្បីបានកាតហ្នឹងយកទៅ flip flap យើងបំពេញតាម task របស់គេណែមាន share code មាន share event ហ្នឹងទៅមានយើងលេងម៉ាត់ម៉ាច់ម៉ាត់ចឹងទៅយើងប្រមូលកាតហ្នឹងយកទៅ flip flap បានហើយ gift ដែលយើងទទួលបានពី event flip flap ហ្នឹងគឺយើងទទួលបាន skin របស់ Flow Bond ថ្មីបាន sticker បាន frame បានរង្វាន់អីច្រើនច្រើនទៀតហើយកាត6 hero skin ដែលយើងទទួលបានហ្នឹងយើងអាចក៏ជា gift ឬក៏យើង trade ជាមួយគ្នារបស់យើងក៏បានដែរយើងដូចដោះដូរគ្នាចឹងយើងខ្វះកាតនេះទៅយើង request គេមកហើយគេខ្វះកាតហ្នឹងគេ request យើងចឹងឬក៏យើងមានសន្តានចិត្តយើងឲ្យកាតហ្នឹងទៅគេទៅដើម្បីឲ្យឆាប់ដល់ quiz បានចឹងយើងបានទទួលរង្វាន់ទាំងអស់គ្នាពេលកាតកម្រហ្នឹងដឹងពិបាកបានហ្មង។